តបែបផ្សារទូបរោប្រហែលជាចម្ងាយ100ម៉ែត្រខាងត្បូងផ្សារលើផ្លូវ50ម៉ែត្រនៅករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូ2គ្រឿងបុកគ្នាអឺឥឡូវជនរងគ្រោះប្រហែលអ្នកដែរបងមានដឹងទេម្នាក់ទេឡប់ម្នាក់អរក៏រវងបងឡាយមិនបានមកគ្នាអញ្ចឹងបងមិនដឹងហ្នឹងមកជិះឡើងឬជិះទៅមកដែរហ្នឹងបងអូអញ្ចឹងហើយមកខាងទៀតតាណាហើយព្រោះម៉ូតូ2គ្រឿងហ្នឹងបាទបាទណៃកាន់ទៅនេះទៅមួយណាអូនចាស់ទៅមួយណានេះនេះនេះអូទៅមួយនោះហើយអីមកចតអីហ៎អូអូណាងហីអ្នកពោះហ្នឹងណាគេជាមកខាងម៉ូតូមកខាងនេះទៀតឬមិនខ្ញុំមកដល់តាមទីមកខាងមករួចបាត់នោះគឺជាបាត់ដឹងអីដឹងហ៎អញ្ចឹងកន្លែងជិះឆ្លងពីនោះមកអត់ទេជិះពីនោះមកជិះត្រង់អញ្ចឹងម៉ូតូនេះតនដូចជាដូចជារបត់តិចអីទឹកមកទៅឡើងដល់ពេលបាក់អឺម៉ូតូជិះពីណាមកវិញចាជិះមកពីខាងនោះដែរតែដូចគាត់របត់តិចអីតិចអូអញ្ចឹងជិះស្របទឺគ្នាត្រូវហ៎បាទបាទហើយទៅមិនដល់កន្លែងហ្នឹងបែបមានឧបសគ្គអីឬគាត់របត់រអីគាត់ទៅអញ្ចឹងទៅកន្លែងមកទៅបាក់អឺគាត់គាត់ហ្មងអូបកបោទៀតដល់នោះអីជីលម្អឿនប៉ាណាដែរអូនអណៃជីខ្លួនឯងឬក៏មិនខ្ញុំជីខ្លួនឯងចុះអាអ្នករងរបួសខ្ញុំចាំតោនេះអូហើយគាត់ត្រូវឡាយណាខ្លះដឹងហ្នឹងហើយគាត់ទៅគេទៅគាត់ស្លាប់អូបាទគាត់ដូចយើងស្វាងដែរហ្នឹងអញ្ចឹងហ៎ចុះអណៃអីហ៎ខ្ញុំត្រូវដៃទៀតបាទបាទហើយម៉ូតូជីតែម្នាក់ម្នាក់ឯងខ្ញុំជីម្នាក់ឯងចុះគាត់គាត់ម្នាក់ឯងដែរបាទទាំងឯងបងប្អូនអូននេះគាត់ជាអ្នកបើកម៉ូតូមកខាងទៀតនោះបាទលីកំពុងលើកចាញ់ពីផ្លូវនោះបាទគាត់ថាគាត់ជិះស្របទិសគ្នាទៅហើយជិះមកតិចបាទមកដល់កន្លែងដល់ផែននោះបាទម៉ូតូមកខាងទៀតប្រភេទ Scoopy ដែលជន់រងគ្រោះបានបញ្ជូនទៅទីពេទ្យមិញហ្នឹងបាទគាត់ថាមកដល់គាត់រៀងដូចថាស្វាក់អឺលក្ខណៈម៉ូតូហ្នឹងចង់បត់ឆ្វេងឬស្ដាំអីចឹងទៅក៏បណ្ដាលឲ្យគាត់ហ្នឹងប្រហែលជាចាប់ប្រាំងអូសើក៏បោកទៅឃើញហ៎បុកគ្នាបោកដួលបាទឡូវទឹកម៉ូតូនេះបងពីរពណ៌ខ្មៅបងបងប្អូនមើលស្ទប់ខាងមុខធ្លាក់តិចអស់ហើយបាទជាប់ប្រាំងទៀតអូអណិតតាបងប្អូនរលីសឃើញហ៎បាទតិចបែកកញ្ចក់បែកអីអស់លីងបងប្អូននេះបាទស្ទប់បែកតិចបាទស្ទប់បែកតិចអាយ៉ាបាទនេះផ្លាកលេខម៉ូតូគឺភ្នំពេញ 1BU4354 បងប្អូនបាទម៉ូតូស្គូពីហ្នឹងឥឡូវផងនៅបិឆេះឡើយទេបាទនៅបិឆេះឡើយទេហើយតិចអស់ហើយបែកខាងមុខនេះបាទតែនោះអូនអ្នកបើកបងម៉ូតូហ្នឹងបងប្អូនបាទអ្នកបើកបងម៉ូតូហ្នឹងហើយអូនបលត់វាទៅ23 81បងពី23អត់ទេណៃនៅដល់ណាដែរខ្ញុំនៅភូមិអស័យបងភូមិអស័យហ៎បាទអីមិនបានជិះមកដល់ហ្នឹងមកពីធ្វើការឬក៏មកពីណាមកពីអង្គុយលេងក្រោយអូមកពីអង្គុយលេងបាទមកហាយវាដល់នោះចាំចាំទៅណាគាត់ទៅណាអូអត់ទេខ្លាំងបាទហ្នឹងហើយហើយគាត់
ដូចជាឆ្លងតាមបានតាមនេះតោរុញទៅឯងបាទបាទចាឡៅណាក្រុមគ្រួសារឯងដឹងហេះឬណាគឺសាមនុស្សបែបអឺហើយតែណៃនៅពុំស្អីចានេះម៉ូតូមួយខាងទៀតហើយអរនេះបាទបងប្អូនម៉ូតូមួយខាងទៀតជន់រងគ្រោះបានបញ្ជូនទៅមន្ទីរពេទ្យមុននេះបាទនេះម៉ូតូម៉ាក់អីគេអានេះគឺអវែវបាទផ្លាតលេខភ្នំពេញ1 GO2119បងប្អូនបាទហើយម៉ូតូនេះដូចអត់សូវខូចខាតខ្លាំងប៉ុណ្ណាទេប៉ុន្តែម្ចាស់រងរបួសធ្ងន់បាទម្ចាស់រងរបួសធ្ងន់គឺមិនហ្នឹងបានបញ្ជូនតាមឡានទៅគ្រោះបន្ទាន់ទៅមន្ទីរពេទ្យហើយបាទមកអត់ទាន់មិនដឹងខាងទីពេទ្យណាឯងមុនហ្នឹងបាទហើយតែឥឡូវយើងឃើញថានៅកន្លែងការថែបាទមានការលើកចេញម៉ូតូមករៀងរៀងចូលឆោតខាងជិះលោមកជិះគាត់ថតបាទបាទចាឡៅក្រុមគ្រួសារខាងម្ចាស់ម៉ូតូនេះគាត់អត់ទាន់ចេញមុខមកទេគាត់ស្លាប់បាត់ហើយអញ្ចឹងនោះណាបាទបាទអូបាទចាំអ្នកទុកឲ្យសមត្ថកិច្ចតែកតងទៅក្រុមគ្រួសារម្ចាស់ម៉ូតូនេះបងប្អូនបងប្អូនដែលកំពុងចូលទស្សនាជាមួយខ្ញុំបាទហើយសូមបញ្ជាក់បាទទីតាំងការថែនេះគឺនៅបណ្ដោយផ្លូវ50ម៉ែត្រចេញពីផ្សារទួលប្រហែលជា100ម៉ែត្រជាងណាបងប្អូនបាទ100ម៉ែត្រជាងនេះត្រង់ចំណុចផ្លូវបត់ទៅភូមិអំពាំងចេញនឹងតែម្ដងហើយករណីនេះគឺម៉ូតូជិះស្របទិសគ្នាទេបាទប៉ុន្តែប្រហែលជាមានបាទការៈមិនស្រួលឬអូននោះនិយាយថារងគ្រោះដែលត្រូវបុកហ្នឹងគឺគាត់រៀនសវាំងស្រាទៀតបាទរៀនសវាំងស្រាទៀតបាទអញ្ចឹងទៅវាជីកមកក៏ចាប់ដើមវាក់អើគ្នាដោយសារមកដល់កន្លែងហ្នឹងគឺប្រហែលជាគាត់មិនដឹងថាចង់បាត់ឆ្វេងឬបាត់ស្ដាំធ្វើឲ្យបាទអត់ស្រើដល់អ្នកក្រោយអញ្ចឹងណាប៉ុន្តែឥឡូវយើងសួរបាទអ្នកឃើញហេតុការឃើញហេតុការបាទអ្នកឃើញហេតុការឥឡូវបងប្អូនចាំមានអ្នកណាដឹងហេតុការណឹងយ៉ាងម៉េចទេបងលឺគាត់ថាសបាំងបងមួយដឹងសបាំងឯងបងមួយគេបុកហ្នឹងបាទបាទហើយគាត់ជិះតែឯងទេបងគាត់ជិះតែឯងចំណាយគាត់ចេះឡានគាត់ដឹកឡានត្រីអីអូ700បាតគេចាឡានដឹកត្រីហ្នឹងអូននោះវាថាវាជិះមកវាអឺមួយម៉ូតូហ្នឹងបាទបាទថាមករេរារោបាត់តាណាមិនដឹងទៅពេលអញ្ចឹងបបុកខូចទៅបាទបុកវាអត់ស្រើគ្នាលឺអូតើត្រូវអញ្ចឹងឯងបងបាទបងដឹងដែរដឹងដែរអូតិចតែបងយ៉ាងណាអរគុណច្រើនបងប្អូនហ្នឹងហើយតាមអ្នកឃើញហេតុការជាក់ស្ដែងបាទដោយការសំខាន់របស់ខ្ញុំបាទមែនទៅព្រោះហើយបាទជនបកកដែលគាត់ថាបើកបុកហ្នឹងប៉ុន្តែដោយសារអ្នកជីបាទពីមុខគាត់ហ្នឹងហើយជនរងគ្រោះហើយបើកមកស្រោបគ្នាបាទបាទឥឡូវអរគុណច្រើនបងប្អូនកំចូលទស្សនាហើយសូមបញ្ចប់ការ live ទាំងនេះបាទវាការចេញអំពីទឹកដីភូមិទួប្រសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញថ្ងៃ16ខែមិថុនាឆ្នាំ2024បាទជម្រាបលា